លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធមមិលង្ការោច័ន្ទសុជុនព្រះគ្រូចាធិកាវត្តប្រសាទស្រះកណ្ដាស់ខះខាត់បន្ទីមានជ័យនៅថ្ងៃអាទិត្យ11កើតខែមិញឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី24ខែមករាឆ្នាំ2021ក្នុងថ្ងៃនេះដោយស្ថានភាពជំងឺរបស់ព្រះអង្គបានធូរស្រាលហើយបន្តពីការសម្រាប់ព្យាបាលអស់រយៈពេល6ថ្ងៃកន្លងមកនេះមុនទីពេទ្យបង្ឯកមិត្តភាពកម្ពុជាជប៉ុនស្រុកមង្គលបុរី បានសម្រេចអនុញ្ញាតឲ្យព្រះអង្គគ្រូនិមន្តសម្រាប់ព្យាបាលនៅឯវត្តវិញបានសូមប្រកេននិងជម្រាបជូនថាប្រសិនបើប្រសងនិងពុទ្ធបរិស័ទមានបំណងចង់និមន្តនិងអញ្ជើញសួរសុខទុក្ខអំពីស្ថានភាពជំងឺរបស់ព្រះអង្គអាចនិមន្តនិងអញ្ជើញទៅកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងខុំបោះបើស្រុកប្រណីព្រះខេត្តបន្ទាយមានជ័យក្នុងដំណើរនៃការនិមន្តត្រឡប់ទៅកាន់វត្តវិញនេះ ក៏មានការនិមន្តចូលរួមជูนដំណើរអំពីព្រះមនីកោសលបណ្ឌិតយ៉នសេងយៀតព្រះរាជជាគណៈថ្នាក់តូនៃបរិជានាចកកម្ពុជានិងលោកអ៊ើប៉ាសុផលអនុប្រធានទី1នៃពតតិកៈសមាគមសហរដ្ឋអាមេរិកនិងព្រះអង្គគ្រូបណ្ឌិតយ៉នកោសលនិងប្រធិរាជចិត្រានអង្គទៀត លោកតរោបមកដល់វត្តមានការទទួលយ៉ាងកក់ក្ដៅអំពីប្រសងនឹងពុទ្ធបរិស័ទដែលដឹកនាំដោយព្រះអង្គគ្រូសុស្ដាំធម្មវិន័យហេងសុខុមនិងព្រះអង្គគ្រូសុឆ្វែងសច្ចៈរកេតោសិនសុជុំផងដែរក្នុងនោះព្រះមហាធម្មមិលង្ការោច័ន្ទសុជុនក៏បានធ្វើនៅសន្តរកថាខ្លីមួយថ្លែងអំណរព្រះគុណនិងអរគុណចំពោះប្រសងគ្រប់ព្រះអង្គអាយូដាំលោកជំទាវព្រមទាំងពុទ្ធបរិស័ទគ្រប់រូបដែលបានយកចិត្តទុកដាក់ចំពោះសក្ដិទុកព្រះអង្គនេះពេលកន្លងមកនេះ នៅក្នុងសន្តរកថាគ្លេនោះព្រះអង្គគ្រូបានគូបញ្ជាក់បន្ថែមតកតងទៅនឹងឧបតវៈហេតុនាលថ្ងៃអង្គារ6កើតខែមិគឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី19ខែមករាឆ្នាំ2021នេះថានោះគឺជាកម្មរបស់ព្រះអង្គគ្រូដែលបានហុចផលឲ្យក្នុងជាតិនេះព្រះអង្គគ្រូក៏បានលើកនៅពុទ្ធភាសិតមួយដើម្បីបញ្ជាក់ថាកម្មុណាវត្តតេលោកោសត្វលោកប្រព្រឹត្តតាមកម្ម គររំលឹកផងដែរថាជានិច្ចជាការព្រះអង្គគ្រូតែងតែនិមន្តត្រុបពិណិដ្ឋវត្តដើម្បីរក្សានូវសភនភាពនៃហេដ្ឋារចនាសម្ព័ន្ធផ្សេងៗហើយក្នុងពេលថ្មីៗនេះប្រាងបានដឹកនាំភិក្ខុសាមណេរបំពុះដាំឈើដែលនៅក្បែរៗវត្តនោះព្រោះព្រះអង្គមានសទ្ធានិយមថាបើយើងថែរក្សាការពីព្រៃឈើព្រៃឈើនឹងថែរក្សាយើងវិញសូមប្រគេនពុចំពោះព្រះធរៈគ្រប់ព្រះអង្គ នឹងជួនពោចម្ពោះអាចោដំលោកចំទៀវនិងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់បានបាននិមន្តនឹងអញ្ជើញមកសួរសក្ដិទុកប្រអង្គគ្រូនីពេលកន្លងមកនេះសូមជួលប្រទេសនឹងពុទ្ធពូ4ប្រការគឺអាយុវណ្ណៈសុខៈកលៈកំបីអាកខានឡើយសូមអរប្រគុណនិងសូមអរគុណ